កាលបើដឹងពីសពទុករបស់ភិក្ខុសង្ឃចាំវសាលំបាកដូច្នេះបានវិសាខានាំអាចធ្វើពិធីបវារណាបច្ច័យ4មុនគេតែម្ដងពីព្រោះវិសាខាពីដបងឡើយមកនឹងជ្រះថ្លាធ្វើបុណ្យសន្ទានស្ដាប់លោកទេសនាចឹងទៅចូលចិត្តនិមន្តប្រសង់មកទទួលចង្ហាន់ថ្ងៃនេះនិមន្តលោកឲ្យអស់ពីវត្តស្អែកមកទទួលចង្ហាន់ផ្ទះខ្ញុំព្រះអង្គដល់តែស្អែកឡើងមេឃព្រឹកឡើងភ្លៀងមកកឹកភិក្ខុសង្ឃដឹងថាភ្លៀងនេះមកតែមិនរាំងទេហើយតែរាំងលែងភ្លៀងទៀតហើយបើអញ្ចឹងយើងអស់ទឹកងូតទេងូតឯហើយហើយលោកជំនាន់នោះអត់សបោស្បង់ជាពោដោយឥឡូវទេលោកស្រង់ទឹកបឹងទឹកទលេទឹកស្ទឹងទឹកព្រែកបឹងបួរឯណាលោកចោះភ្លោកស្បង់ជាពោនៅលើគោកអាទាំងអស់គេហៅថាតនុយស៊ីវិលតាមបែបអាមេរិកកាំងប៉ុន្តែគេមានជាងបាំងលោកមានមេឃបាំងម្លោះហើយបើសិនជាលោកស្រង់ទឹកទៅនឹងកំពុងតែស្រង់ទឹកតពាំងឲ្យមានតាណាដើរពីស្រែក្រោមលីជាប់មកមោះដឹកគុណឡើងមកទៅវត្តខ្ញុំកណាដើរជាមួយផងអត់ទេញោមដើរទៅមុខបន្តិចសិនអាត្មាឡើងឥឡូវហេនៅឈរចាំថ្នឹងចាំឡើងមកទាំងអស់គ្នាដាច់ខាត